ស្ដីបងប្អូនអរគ្នាថ្ងៃនេះគឺយើងមានទូមួយទៀតហើយគឺទូវា start stop ដែរប៉ុន្តែមាន timer យើងមានយើងអាចកាច់ auto ឲ្យបានអញ្ចឹងណាគឺនេះគឺគឺ auto បាទ auto អានេះគឺប៊ូតុង stop start នេះ start stop ហ្នឹងបាទអញ្ចឹងយើងទៅមើលខាងក្នុងទាំងអស់គ្នាតើមានឧបករណ៍អីខ្លះឥឡូវនេះគឺមកដល់ហើយគឺមាន timer 24ម៉ោងបាទ timer 24ម៉ោងហ្នឹងគឺមាន3គ្រាប់3គ្រាប់ហើយមេរបស់វាហ្នឹងគឺមេវាហ្នឹងគឺ63អំពែហើយលើខ្សែលើហ្នឹងខ្សែ ABC ទេដោយសារតែយើងតស្តង់ដាវាខុសគ្នាអញ្ចឹងណានឹងគឺហើយអា3ហ្នឹងគឺវា control ទៅលើនេះអស់នេះជាមួយនឹង timer នេះដែរបាទអានេះកុងតាក់ទ័រកុងតាក់ទ័រ4គ្រាប់ហើយយើងតតម្រូវទៅតាមភ្ញៀវដែលគាត់ចង់បានគឺយើងតជាមួយនឹង timer 24ម៉ោងហ្នឹងគឺយើងកំណត់ទៅតាមផ្លូវដើរឬមួយក៏ទៅតាមអីមួយអញ្ចឹងទៅបាទបើយើងចង់ប្រើដោយដៃក៏បានដែរគឺដូចខ្ញុំបង្ហាញពីមុនអញ្ចឹងអានឹងគឺវាជា auto auto វាយើងអាចកាច់មក auto បើសិនជាយើងមិនចង់ឲ្យវា auto យើងប្រើដោយដៃយើងកាច់មកដោយដៃទៅយើងចុចប៊ូតុង start stop ធម្មតានៅពេលដែលយើងកាច់វាមកប៊ូតុង start stop គឺយើងអាចចុចវាបានចុចចុចប៊ូតុង start stop មកបានអត់អីទេតែបើសិនជាយើងកាច់ចូល auto ហើយគឺវាបញ្ជាមកលើអានេះតិចបញ្ជាមកលើអានេះ timer នេះគេអញ្ចឹងយើងអាចចុច auto បានទេអាចុច start stop បានទេហើយរបៀបរបបក្នុងការតម្លើងគឺបងប្អូនអាចទស្សនាមើលបានបាទអាចរៀបចំតាមនឹងទៅក៏បានដែរបាទវាហើយនេះបាទគឺ timer 24ម៉ោងវាយើងតអញ្ចឹងអានេះគឺយើងទៅអា13ហ្នឹងគឺយើងទៅ auto វាមានជើងវាមានតែ3សម្រាប់ចូលអានយើងប៉ុងចូលគ្នាទៅលេខ1លេខ2បាទហ្នឹងយើងអាចចូលមកនេះវិញនេះចូលមកនេះ timer កុងតាក់ទ័រចេញពី timer ទី1មកចូលកុងតាក់ទ័រវាឆ្លាស់វាអញ្ចឹងណានឹងមានអីទេបងប្អូនអាចទស្សនាមើលតាមនឹងទៅបើចង់តម្លើងអីមើលរបៀបរបបការតម្លើងអីយើងអាចមើលពីរបៀបរបបការតម្លើងបែបហ្នឹងទៅបាទអត់អីទេអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនបាទ bye bye.